សបាយរីករាយមែនតើនៅបានជួបបងប្អូននៅក្នុងឱកាសនេះសូមសួរអបអរសាធរដល់អ្នកខ្វាយជាអ្នកដឹកនាំដល់អបសារនេះពេលអនាគតបងប្អូនសាសនាសាទាំងអស់ជាទីស្រឡាញ់ត្រូវដឹងថាបងប្អូនរបស់យើងកំពុងតែស្ថិតនៅក្នុងវ័យដ៏សំខាន់មួយក្នុងចំណោមវ័យរបស់មនុស្ស ដំណាក់កាលដែលបងប្អូនកំពុងរស់នៅគឺជាដំណាក់កាលដល់អបសារមួយគឺដំណាក់កាលយុវវ័យដំណាក់កាលនេះគឺប្រមូលផ្ដុំទៅដោយជាប្រឡោះភាសាជាច្រើនប្រមូលផ្ដុំដោយកម្លាំងកាយកម្លាំងប្រាជ្ញាហើយនឹងកត្តាល្អភាសាជាច្រើនដល់ការប្រមូលបែបនេះគឺមិនមានទេនៅក្នុងដំណាក់កាលផ្សេងៗទៀតហើយដូច្នេះត្រូវឆ្លៀតឱកាសទាញយកផលប្រយោជន៍អំពីដំណាក់កាលដល់អបសារដល់អល់ឡោះស៊ុបហានវតាឡាផ្ដល់ឲ្យយើងនេះនៅក្នុងអាទិ សហើយមួយរបស់សាសឡាមបានផ្ដាប់ជាឲ្យយើងទាំងអស់គ្នាទាញយកឱកាសល្អអំពីប្រាំប្រការមុនប្រាំប្រការទៀតមកដល់ជាស្រ័យរបស់សាសឡាបានមានប្រសាសន៍ថាយកតានិមខំសិនកបលខំសិននេះថាជើងពលៈជាឱកាសទាញយកផលអំពីប្រាំប្រការមុនពេលប្រាំប្រការទៀតមកដល់ហើយក្នុងចំណោមប្រាំប្រការនោះរបស់សាសឡាបានរំលឹកថាសបាបកៈកបលអារមិកមានន័យថាជើងទាញយកផលប្រយោជន៍ អំពីភាពជាយុវវ័យរបស់អ្នកមុនពេលភាពចាស់ជរាមកដល់មុនពេលភាពចាស់ជរារបស់មកដល់ហើយនៅក្នុងអដេសសាយមន្តិរបស់សាសឡាមបានជាប្រាប់ថាបុគ្គលគ្រប់រូបនៅតែគីយ៉ាម៉ាត់ក៏មិនអាចកម្រើកជើងបានទេមិនអាចទៅណាបានទេលុះត្រាតែត្រូវបានគេសួរអំពីបួនប្រការនៅក្នុងចំណោមបួនប្រការដែលគេសួរគឺរសរបស់ជាប្រាប់ថាវ៉ាសាបាប៊ីហ្វីមាអប្លាមានន័យថាអំពីភាពជាយុវវ័យរបស់គាត់តែគាត់ចំណាយវាទៅលើអវ័យ នៅតាមអដេនេះសរុបបានជាប្រាប់ថាគេសួរអំពីអាយុជីវិតទាំងមូលអនុមរិហីភីមាអ្វណាមានន័យថាគេសួរអំពីជីវិតរបស់គាត់តើគាត់ចំណាយទៅលើអវ័យហើយបន្តមកគេនឹងសួរអំពីដំណើរការពិសេសគឺដំណើរការជាយុវវ័យនេះវ៉ាសាបាប៊ីភីមាអ្វណាមានន័យថាអ្នកដែលរស់នៅតាន់ដំណើរការនេះតាន់ភាពជាយុវវ័យនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះសុវណ្ណាលាស៊ូគាត់ពីរដងម្ដងគេសួរអំពីអាយុជីវិតទាំងមូល ហើយមកដល់ទៀតគឺនឹងសួរនៅក្នុងពេលដែលគាត់ថត់នៅក្នុងភាពជាយុវវ័យអញ្ចឹងត្រង់កន្លែងនេះគឺបញ្ជាក់ពីសារៈសំខាន់នៃដំណាក់កាលនេះដែលអ្នកខ្លះគាត់ថាចង់ធ្វើអ្វីៗអ្នកខ្លះគាត់ដាក់គោលបំណងគាត់នៅពេលចាស់ជរាប៉ុន្តែគាត់មិនដឹងថាពេលដែលគាត់កំពុងទៅថត់នៅគឺជាពេលដែលសំខាន់ជាងគេដំណាក់កាលយុវវ័យដែលគាត់កំពុងតែរស់នៅនេះជាដំណាក់កាលដែលមានសារៈសំខាន់ហើយនឹងមានតម្លៃជាងគេប្រសិនបើប្រៀបធៀបន
ran yeung chang baich trœu tae skoal ampi damlai nei avai da yeung kompong totul ban khiep chi yu avai damnak ka da ovasae da yeung kompong tae totul ban trœu phoe yeung maich pongreung samathapheap robas yeung kret chin chuoy yeung chumnae dong chumnieng pongreung samathapheap robas yeung pongreung iman robas yeung tam riek ka phoe nea amasara phsem phsem damnei yeung khlai trœu chi yuvachun ដែលមានអ៊ីម៉ានពិតប្រាកដនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានតាឡាបានកោសសរសើរលោកាជាយុវជនដែលអល់ឡោះបានជាប្រាប់ថាអ៊ីណូហ្វីជាតុនអាមនុបិរ៉ាប៊ីហ្មស៊ីដណូហ៊ូដានិយាយថាពិតប្រាកដណាពួកគាត់ជាយុវជនដែលមានអ៊ីម៉ានជាពួកអល់ឡោះជាម្ចាស់របស់ពួកគាត់ហើយអល់ឡោះបានបន្ថែមឲ្យពួកគាត់នៃការចងល់បង្ហាញដល់ត្រឹមត្រូវអល់ឡោះសូឡាបានបន្ថែមពួកគាត់នៃការចងល់បង្ហាញដល់ត្រឹមត្រូវយុវជនឥស្លាមត្រូវធ្វើយ៉ាងណាឲ្យខ្លួនឯងដោះដាលក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានាហ៊ូវតាឡាយុវជនឥស្លាមត្រូវធ្វើយ៉ាងណាឲ្យខ្លួនឯងធំធាត់ឡើងនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានាឡានេះជាកិត្តិយសសម្រាប់យើងជាអ្នកឥស្លាមជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាឡាហើយក៏ជាកិត្តិយសរបស់យើងដែរនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ុបហានាឡានៅក្នុងចំណោម7ក្រុមដែលអល់ឡោះស៊ុបហានាផ្ដល់កិត្តិយសនៅថ្ងៃគីយ៉ាមាត់ឲ្យថានៅក្រៅមលុបអារ៉ាស៊ុបអល់ឡោះស៊ុបហានាឡាថ្ងៃដែលគ្មានមនុស្សផ្សេងលើកឡើងតែមនុស្សរបស់អាឡាហ៍សូឡាដែលមានការបញ្ជាក់ប្រាប់ថានៅក្នុងចំណោមក្រុមនោះគឺសាបុនណាសាហ្វីអ៊ីបាដាទិលឡាហ៍មានន័យថាយុវជនក៏ធំធាត់នៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡាហ៍ស៊ុបហានាហ៊ូវតាឡាក៏ដោះដាលនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡាហ៍ស៊ុបហានាហ៊ូវតាឡាយុវជនអ៊ីស្រាអែលទាំងឡាយត្រូវរំលឹកខ្លួនជាប្រចាំអំពីគោលបំណងដែលអាឡាហ៍ស៊ុបហានាហ៊ូវតាឡាបង្កើតគាត់មកយើងត្រូវគិតថាតើយើងព្រះគេបង្កើតមនុស្សនៅក្នុងទានានេះដើម្បីអីចឹងអឡោះមិនបង្កើតយើងមកទុកយើងចោលឬក៏បង្កើតយើងមកដោយគ្មានគោលបំណងជាឡាទេយើងទាំងអស់គ្នាសុទ្ធតែដឹងចឹងយើងត្រូវរំលឹកខ្លួនឯងជាប្រចាំថា
Allah Subhanahu wa ta'ala bakat yeung mo keu damai thvoe ibadat chang raksa khluon ai oy thot neu knong phlei trong neu knong kol omnong da trom trou keu ka thvoe ibadat tei chmuoh Allah Subhanahu wa ta'ala chieu vieng ka ngie rei phveng sdam chang neu pe da pe ka mi shaitan mien prakap sem sem da tien yeung oy khet sngai pi ibadat chang trou omnek khluon ai tha mon men kol omnong nu te da Allah bakat yeung mo chang mon men kol omnong nu te da គេបង្កើតឲ្យយើងមានវត្តមាននៅក្នុងទូនយ៉ានេះចឹងទាញខ្លួនឯងឲ្យផុតនៅលើផ្លូវត្រូវនេះគឺការធ្វើបារតទៅជាមួយអាឡោះសុបិនតាជាវិងអំពីការងាររេផ្សេងផ្សេងនៅក្នុងអាដេសមួយដែលលោកមាកថាដល់ដរជាហាសានឬ غير ីរសឡាបានយល់សាថាអិនឡោះឡាយ៉ាជាប៊ូមិនសាប់លេសតឡូសបវ៉ាមានថាពិតប្រកបណាអាឡោះសុបិនតាឆ្លាញ់យុវជនដែលគាត់មិនងាររេមានថាមិនងាររេទៅរកប្រកាមអស្យ័តមិនងាររេអំពីផ្លូវត្រឹមត្រូវមិនងាររេអំពីផ្លូវត្រឹមត្រូវយើងជាអ្នកស្រាវជ្រាវចាំត្រូវតែយកចិត្តទុកដាក់ជាមួយកូរ៉ានជាមួយសុនណាព្រោះវាជាប្រភពសំខាន់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងកូរ៉ាននិងសុនណាគឺជាច្បាប់នៅក្នុងសាសនាអ៊ីស្លាមតែយើងត្រូវសិក្សាឆ្វេងយល់អំពីសាសនារបស់យើងដើម្បីយើងคลายទៅជាអ្នកដែលល្អប្រសើរបំផុតអ្នកដែលយល់ដឹងអំពីសាសនាគឺជាមនុស្សដែលល្អប្រសើរបំផុតនៅក្នុងអរិយសាស្ត្រមានសាថាមៃរិទ្ធិឡាប៊ីខៃរ៉ានយ៉ាហ្វកីហ្វីឌីនមានថាអ្នកដែលអាឡោះសូឡាចោលឲ្យគាត់បានល្អប្រសើរអាឡោះសូឡានឹងឲ្យគាត់យល់ដឹងអំពីសាសនាហើយការយល់ពីសាសនាមានថាការយល់ពីកូរ៉ាននិងសុនណាយើងត្រូវយល់ពីកូរ៉ាននិងសុនណាតាមរយៈការប្រឹងប្រែងការជាយាមការសិក្សាស្វែងយល់ហើយត្រូវមានអ្នកចងល់បង្ហាញយើងមិនអាចយល់កូរ៉ាននិងសុនណាដោយខ្លួនឯងតាមរយៈការអានដោយគ្មានអ្នកចងល់បង្ហាញទេចឹងចំណេះដឹងនេះគឺចាំបាច់ត្រូវតែមានការចងល់បង្ហាញត្រឹមត្រូវចាំបាច់ត្រូវតែមានការចងល់បង្ហាញត្រឹមត្រូវយុវជនឥស្លាមចាំបាច់ត្រូវយកចិត្តទុកដាក់ជាមួយអ៊ីម៉ានជាមួយអាកីដាជាមួយសាសនារបស់ខ្លួនជាវិងការអស់ទីប្រសិនបើយុវជនឥស្លាមមិនមានគោលជាមួយរឿងមុំមិនមានអាកីដារឿងមុំមិនមានអ៊ីម៉ានរឿងមុំទេនៅជាមួយមុខកតាជាច្រើនដល់ទីគាត់ចេញអំពីមីគេត្រឹមត្រូវនេះគាត់នឹងងាករេហើយដូច្នេះត្រូវយកចិត្តទុកដាក់ការពារអ៊ីម៉ានរបស់ខ្លួនអាកីដារបស់ខ្លួនសាសនារបស់ខ្លួនឲ្យបានល្អប្រសើរហើយបន្តពីរៀនសូត្របានចេះដឹងយុវជនឥស្លាមត្រូវចិត្តទុកដាក់នៅក្នុងការផ្សព្វផ្សាយចំណេះដឹងនេះដើម្បីឲ្យអ្វីដែលយើងទទួលបានផលពេញលេញបន្តពីការអនុវត្តខ្លួនឯងគឺយើងចែកចាយវាដល់អ្នកដទៃនេះក្រោយនេះរសរបស់យុវសាថាផ្សព្វផ្សាយថាមិនបលិគូអានីវ៉ឡូអាយាមានថាជោគនៅផ្សព្វផ្សាយពីខ្ញុំសូម្បីតែមួយអាយ៉ាតក៏ដែរហើយនៅក្នុងគម្ពីរអល់កូរ៉ានអល់ឡោះបានជាប្រាប់ថាومن احسن قولا ممن دعا الى الله وعمل صالحا وقال انني من المسلمين من تاكمين انا من اقدر نجي نبي صدينا موي دا لو بسا شي انا دعوه ترى الله سبحانه وتعالى نوتي هاي كوت فينا اعمال الصلاه كوت نجي ថា كوت ថា نو كنوم جمناو ن الاسلام تلاي ني چون وچاب خيم سوم رملك امبي كلام سا سنخا ربو الشيخ فوزان الشيخ الفوزان دا كوت با رملك بي បញ្ហាមួយចំនួនតើតើយុវជនបដារិសាពេលវេលាសង្ខេបពេលវេលាខ្លីខ្ញុំសូមសង្ខេបខ្លឹមសារដែលក៏បានជាប្រាប់ថាកតបកិច្ចរបស់យុវជនឥស្លាមជាមួយសាសនាឥស្លាមនៅប្រទេសជាតិគឺជាកតបកិច្ចនៅក្នុងសាសនាមានថាជាវ៉ាយិបឌីនីជាកតបកិច្ចនៅក្នុងសាសនាឥស្លាមដោយកតបកិច្ចផ្សេងផ្សេងទៀតដែរយុវជនឥស្លាមត្រូវហ៊ានលះបង់ដើម្បីសាសនាដើម្បីប្រទេសជាតិយុវជនឥស្លាមត្រូវពង្រឹងសមត្ថភាពខ្លួនឯងត្រូវធ្វើឲ្យខ្លួនឯងคลายទៅជាមនុស្សគំរូខ្លួនឯងជាអ្នកដែលរឹងមាំត្រូវធ្វើឲ្យខ្លួនឯងคลายទៅជាអ្នកដែលមានតម្លៃអ្នកដែលមានតម្លៃទោះគាត់នៅទីកន្លែងណាក៏មានតម្លៃដែរមនុស្សដែលរឹងមាំគាត់តែងគិតថាតើគាត់មានអ្វីដែលជួយដល់អ្នករដីចំណែកមនុស្សអត់ទន់ខ្សោយគាត់តែងរងចាំថាតើគេមានអ្វីដែលជួយគាត់ពេលណាគាត់មានអ្នកជួយពេលណាគាត់មានអ្នកទំនុកបម្រុងអ្នកដែលរឹងមាំអត់ទេគឺគាត់ពង្រឹងខ្លួនឯងឲ្យคลายទៅជាមនុស្សដែលអាចជួយដល់អ្នកដទៃបានហើយនេះក្នុងអរិយរស្មីអាចមានភាសាថាម៉េចអាយដុលអ៊ុលយ៉ាខៃរុមមានយ៉ាឌីសូហ្វ្លាដៃនៅខាងលើដៃដែលផ្ដល់អ្វីឲ្យគេល្អប្រសើរជាងដៃដែលនៅខាងក្រៅមកដូច្នេះយើងត្រូវធ្វើយ៉ាងណាឲ្យคลายទៅជាអ្នកដែលមានសមត្ថភាពអាចជួយដល់អ្នកដទៃបានព្រោះស្រោមានបានមានភាសាថាខៃរុនណាសអឹមហ្វាហ៊ុមលិនណាសមានថាមនុស្សដែលល្អប្រសើរជាងគេគឺមនុស្សដែលដល់ផលប្រយោជន៍ដល់មនុស្សច្រើនជាងគេហើយដូច្នេះយើងត្រូវធ្វើឲ្យខ្លួនឯងคลายទៅជាអ្នកដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការទទួលភារកិច្ចជាច្រើននៅជាមួយមុខយុវជនគឺជាអ្នកដឹកនាំជាអនាគតអ្នកដឹកនាំជាតម្រូវការរបស់សង្គមជាកម្លាំងស្នូលរបស់ប្រទេសជាតិ
chương đồng bay ai cùng pin cây ca từ lâu ban cứ dương trời phơi dương na ai cùng ai miên lệ cái nào sự bắt cực loạn trời phật phơn chặt tan bị pin đi chơi dương trời đăng thải dương miên tụng nô co trời chỉ bộ Allah subhanahu taala hai điều chính là dương trời cùng riêng sự bắt tập phim cuốn ai đồng bay tập tua nơi phía là cây chỉ tra nơi chỉ bộ mốc đang cầm phong trái rung chạm dương và tay chia rung chạm dương sau sau Islam rung chạm dương đồng bay cùng riêng đồng bay sau sai sắp sai vì hai điều chính là dù chân Islam cứ chỉ nợ đã rừng mồm cứ chỉ nợ đã tìm lại cái nợ nông ca bổng pinh nơi cả ta bật cách nơi chỉ bổng mốc tu chia cả ta bật cách nông miên ca lũng bạc giang nợ có đời xong dụa vì Allah sẵn tà lạ ai bổn bổn đọc nê khai chỉ nợ đặc nông ơ nếp bê ả lạ cốt wa sallallahu ala nabina Muhammad wa ala alihi wa sahbihi ajma'in